ឃើញ អើបើសិនជាខ្ញុំ recommend ខ្ញុំចង់ recommend ប្រាប់ទៅផលិតកម្មថោនថាប្រមុខគាត់ឲ្យដាក់តួមលប់ត្រូវ លោក ចាអញ្ចឹងបើសិនជាផលិតកម្មថោនចាមានចេញសាច់រឿងមានប្លង់ណាតួមលប់ដាក់គាត់ហើយហើយហើយចា លោកហ្នឹងលោកនៅណាបង អត់ដឹងលោកនៅណាចាំមើលទីតាំងសិនបាទបើសិនជាលក្ខណៈថាត្រូវតម្រង់ត្រូវចរិតតួអីយើងក្រុមហ៊ុនគាត់ហៅថាចុចឬមួយក៏ជ្រើសរើសយើងនឹងសម្ដែង បាទជំរាបសួរបងទាំងពីរ បាទ បាទបងទាំងពីរធ្វើជាអីនេះគ្នាបង អ្នកសិល្បៈបង គឺសិល្បៈមិនមែនហាន់នីអីហ៎ អត់ទេបងអ្នកសិល្បៈ លាក់អីបងលាក់អីបង មានលក្ខអីពងមើលចិត្តគ្នា ប្រមូលចិត្តគ្នាអាហ្នឹងជារួមកម្មវិធីរបស់ថោននៅអា ពងតាមស្រឡាញ់គាត់ បងមានអារម្មណ៍អីដែរបង អឺសម្រាប់ខ្ញុំខ្ញុំមានអារម្មណ៍ថា surprise មួយប្លែក សម្រាប់ខ្ញុំបាទសប្បាយចិត្តខ្លាំងព្រោះថាខ្ញុំក៏ជាសមាជិកក៏ដូចជាក្រុមគ្រួសាររបស់ផលិតកម្មថោនដែរបាទយើងផ្នែកខាងចម្រៀងប៉ុន្តែថ្ងៃនេះផលិតកម្មថោនបាទក្រុមហ៊ុនថោនទាំងមូលគាត់បាននិយាយថាគាត់មានទាំងចម្រៀងមានទាំងវិស័យបណ្ដាលជោគជ័យឥឡូវមានទាំងការផលិតបាទខ្សែភាពយន្តទៀតបាទខ្សែភាពយន្តបែបចម្រៀងបាទសប្បាយចិត្តហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងគាំទ្រឲ្យច្រើនច្រើនដើម្បីផលិតកម្មថោននឹងផលិតខ្សែភាពយន្តបាទជាបន្តបន្តទៀត សម្រាប់បងសវណ្ណរិទ្ធឃើញបងមានប័ណ្ណប័ណ្ណចម្រៀងនៅថោនច្រើនតើបងមានគិតថាចេញប័ណ្ណសិលប័ណ្ណប័ណ្ណសេតទៀតហ៎បងមានមានគិតទៅចេញអត់បង បាទសម្រាប់បទសេតមានត្រៀមហើយហើយព្រោះរដូវនេះរដូវធ្លាក់ភ្លៀងអីចឹងត្រៀមតាំង MV តាំងអូយ៉ូថ្មីថ្មីកំសត់កំសត់បាទ សមហបហបហប័ណ្ណប័ណ្ណមិន បាទសម្រាប់បទថ្មីនេះមានចំណងជើងថាអរគុណមនុស្សល្អល្អបាទដែលគេហៅថាមនុស្សល្អល្អដែលតែងតែពេលដែលយើងពិបាកពេលអីតែងតែជួយយើងណាតែមិនមែនជាបងប្អូនបង្កើតអីទេអាចគាត់ជួយយើង ចុះបងមានគិតថាចង់ថតប៉ុនវាទៅអត់ថនគាត់បើសិនជាថនគាត់បង្កើតជារឿងប៉ុនបងមានមានចង់ថតជាមួយថន បាទបើសិនជាលក្ខណៈថាត្រូវតម្រង់ត្រូវចរិតតួអីយើងក្រុមហ៊ុនគាត់ហៅថាចុចឬមួយក៏ជ្រើសរើសយើងនឹងសម្ដែង បងស្ដែងជាតួអីគេបង អីបងឥឡូវខ្ញុំកាត់តិច ឃើញ អើបើសិនជាខ្ញុំ recommend ខ្ញុំចង់ recommend ប្រាប់ទៅផលិតកម្មថោនថាប្រមុខគាត់ឲ្យដាក់តួមលប់ត្រូវ លោក ចាអញ្ចឹងបើសិនជាផលិតកម្មថោនចាមានចេញសាច់រឿងមានប្លង់ណាតួមលប់ដាក់គាត់ហើយហើយហើយចា លោកហ្នឹងលោកនៅណាបង អត់ដឹងលោកនៅណាចាំមើលទីតាំងសិន OK អរគុណបងសម្រាប់បងតូចតើបងមានពីពេចអ្វីខាងដើម្បីអរគុណដល់ fan fan បងដែលគ្រប់គ្រងបងកន្លងមកណាបងទាំងពីរ គាត់មុន សម្រាប់នេះខ្ញុំនេះខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនជាទីស្រឡាញ់ទាំងអស់គ្នាសម្រាប់ការគ្រប់គ្រងនេះខ្ញុំកន្លងមកក៏ដូចជាគ្រប់គ្រងនៅ page ខ្ញុំផ្ទាល់ចាអរគុណមែនតើហើយសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានៅតែគ្រប់គ្រងនៅតែស្រឡាញ់នេះខ្ញុំហើយពុកម៉ែបងប្អូនទាំងអស់គ្នាកុំភ្លេចចាអឺរឿងចាខ្សែភាពយន្តរឿងស្រីបាចិញ្ចឹមកូននឹងមានចាក់ប្រចាំក្នុងពេលឆាប់ៗអញ្ចឹងកុំភ្លេចគ្រប់គ្រងទាំងអស់គ្នាណា បងបងគាត់ បាទសម្រាប់ខ្ញុំបាទដូចគ្នាផងដែរសូមអរគុណទៅដល់ពុកម៉ែបងប្អូនបាទដែលតែងតែគាំគ្រប់គ្រងខ្ញុំបាទដូចជាគ្រប់គ្រងនៅផលិតកម្មថោនបាទគ្រប់វិស័យឥឡូវនេះទាំងមានទាំងវិស័យបែបហៅថា short film បែបរឿងតែជាខ្សែជាខ្សែចម្រៀងអញ្ចឹងណាបាទជូនពរឲ្យពុកម៉ែបងប្អូនទាំងអស់មានសុខភាពល្អបាទរកស៊ីមានបានទាំងអស់គ្នាបាទអរគុណច្រើន បាច់មកអីបង